បងប្អូនដែរជោគជ័យហើយជោគជ័យហើយនេះថាប្រហែលជា1គីឡូកន្លះទៅ2គីឡូមាន2គីឡូអានេះមាន3គីឡូនេះឲ្យតាមក្របចាពីមខ្ញុំបាញ់បងប្អូនខ្ញុំខឹងអា2យប់ពីយប់វាយកវាអត់បានពីយប់វាផ្អើលពេកធំបងប្អូនត្រីហ្នឹងបើមិន1គីឡូកន្លះគីឡូឥឡូវបាញ់មិនកើតបើវាបែរមុខមកអញ្ចឹងដងហ្មងណាដងតំណាញ់ដងហ្មងទៅចាក់យកតំណាញ់ក៏បានលឿនលឹបបាត់ហើយទៅអើណានេះគ្របពីគ្របហ្នឹងចាំមើលចូលអត់ទេយប់មិញអញ្ចឹងអត់ចូលទេអូចង្អល់អីអូធំមក3គីឡូឯអាក្រហមហ្នឹងអូបាទ3គីឡូឯអាក្រហមហ្នឹងឃើញទេយប់មិញមកអញ្ចឹងខ្ញុំបានហើយខ្ញុំបាញ់ដល់ចង្អល់អស់ហើយហ្នឹងចុះមិញមកគ្របក្បាលយកវាបុកចូលហ្នឹងវាអត់តានេះក៏អត់ទេចង្អល់ទេតែប៉ុណ្នេះដឹងបានទេត្រីហ្នឹងឥឡូវចាំមើលសិនទៅងើបណាត្រូវពីរគ្រាប់ហើយវាទៅណារួចតាមមួយថ្ងៃហើយបងប្អូនដែរជោគជ័យហើយជោគជ័យហើយនេះថាប្រហែលជា1គីឡូកន្លះទៅ2គីឡូមាន2គីឡូអានេះមាន3គីឡូនេះឲ្យតាមក្របចាពីមខ្ញុំបាញ់បងប្អូនខ្ញុំខឹងអា2យប់ពីយប់វាយកវាអត់បានពីយប់វាផ្អើលពេកនេះមកគ្រាប់ម្ល៉េះមេដៃខ្ញុំកន្លែងនេះមកគ្រាប់ទៀតចង់ក្បាលទាំងពីរគ្រាប់បងប្អូននេះដល់វាចង្អល់បានហើយចាប់មិញរត់ពីហៀងបន្លាយនេះហងហៀងបន្លាយនោះហងជោគជ័យ4គីឡូខ្ញុំក្រុងតាំងពីម៉ោង12មកដល់ព្រឹកហ្នឹងគ្របគ្របវាគ្របអត់បានដងដងដងវាដងអត់បានដល់ពេលខឹងម៉ោងពេកចិត្តភ្លឺហើយម៉ោងប្រហែលជា5ទៅផ្ទះយកចាពីមឥឡូវមានអីបានមែនទេធំបងប្អូនអើយ3គីឡូអត់អស់មិនស្រួលតពីបាក់មើលអាត្រីខ្ញុំបាញ់មិញហើយនេះឥឡូវមកមើលអាត្រីវាពុលត្រីចវាស្រុកខ្ញុំគេហៅត្រីចវាពេញទឹកបងប្អូនឃើញយំមិញឡើងអញ្ចឹងបងប្អូនប៉ុន្តែខ្ញុំអត់មានដៃកាន់ថតឲ្យបងប្អូនមើលទេធម្មតាតែយើងប្រឹងរកហើយម្នាក់ឯងអត់មានអ្នកថតឲ្យវាបាននៅរូបភាពឲ្យបងប្អូនមើលទេខ្ញុំចាំឲ្យសរុបលទ្ធផលឲ្យនេះបងប្អូនឃើញត្រីអត់ពេញទឹកនេះវាពុលពុលអាកឆែតអាលួយហ្នឹងនេះអ្នកសឹកកឆែតកឆែតវាអាលួយឃើញអត់ពេញទឹកទាំងអស់យប់មិញក៏ឡើងច្រើនអញ្ចឹងដែរប៉ុន្តែខ្ញុំអត់មានដៃកាន់កាមេរ៉ាទេបាទយប់មិញអញ្ចឹងនៅឃើញថាបានសមិទ្ធផលចាំថតចែកជូនបងប្អូនឲ្យមើលបាទបើសិនជាគិតថាថតក៏អត់បានសមិទ្ធផលដែរអញ្ចឹងហើយបាទខ្ញុំអត់បានមានคลิปដែលថងត្រីឆងអីចឹងណាអត់មានទេក៏ទៅណែនប៉េះនេះមុខខ្ញុំឡើង20 30សិតតែចវាឲ្យក៏ចុះណែនប៉េះហ្នឹងដើរលើដើរលើបាទស្មាតនេះចាក់យកចាក់យកដូចចាក់កង្កែបចឹងប៉ុន្តែមិនកែបទេចាក់ត្រីហើយត្រីធំធំបងប្អូនណាសាត្រីពុលហើយយប់អីមើលគ្រប់ឆ្លងបែរជើងខ្ញុំបាទនេះធំធំណាប៉ុន្តែខ្ញុំយកយប់មិញឆ្អែតហើយមិនតាន់ដេកណាមកហ្នឹងគិតមើលមើលខ្ញុំបានហើយជា4គីឡូសាត្រីហ្នឹងបងប្អូនជៀនក៏ឆ្ងាញ់ដែរត្រីហ្នឹងបាទបងប្អូនឥឡូវមកដល់ផ្ទះហើយឥឡូវយកត្រីហ្នឹងយកមកក្លឹងចាំមើលប៉ុន្មានគីឡូបងប្អូននេះមើលដៃខ្ញុំទៅដឹងហើយនេះ2បាតដៃអត់ពេញមួយខ្នងវាអាហ្នឹងណែអូឃើញទូបងប្អូនណានៅកែវធំមកណានេះឥឡូវចាក់អត់ប៉អើអានេះ3គីឡូ 3គីឡូ2ខាំ 3គីឡូចិត្ត2ខាំនោះនេះបានមួយបងប្អូនណាហើយអង្គួយជឿត្រីអញ្ចឹងខ្ញុំបាញ់ចាពីមងាប់ណាបាញ់ចាពីមបានណាកថងខ្ញុំកន្លះខាំទេអញ្ចឹងអានេះ3គីឡូមួយខាំបានមួយខាំនេះក្របទី1ខ្ញុំច្បាស់ហើយចំកដាលបងប្អូននេះឆ្នាំក្របក្របទី2កន្លែងនេះបាញ់ឡងខ្ទេចឡងខ្តំខួរវាតែបើរឿងថាបាញ់ឲ្យធ្លុះអត់ធ្លុះទេព្រោះចាពីមខ្ញុំនេះខ្ញុំឲ្យមើលចាពីមខ្ញុំនេះមួយកង់8ហើយចាពីមដូចកូនក្មេងបងប្អូនមើលមើលដងប្រប៉ុនមេដៃនេះកង់8ហើយមើលក្របលុយខ្ញុំទូជាងមេដៃទៀតខ្ញុំអត់ចេះបាញ់ក្របលុយធំទេហើយសមិទ្ធផលមើលត្រីអស់តហើយ3គីឡូដល់កអូខេបាយបាយបងប្អូនចាំជួបគ្នានៅយប់ហ្នឹងមួយសាទៀត